ថ្ងៃនេះខ្ញុំនឹងនាំមកមើលពីកន្លែងដើរលេងមួយនៅក្នុងសាលារបស់ខ្ញុំហ្មងអត់មាននៅណាឆ្ងាយនៅក្រោយកន្លែង dorm ដែលខ្ញុំដេកហ្នឹងហ្មងដើរតាមមួយផ្លែតមកដល់កន្លែងហ្នឹងទៅវារបៀបដូចជាសួនតិចរបៀបដូចជារមណីយដ្ឋានតិចចឹងតែគាត់ថាពេលយើងចូលលេងមកគេអត់អស់លុយអីទេយើងចូលមកដើរលេងបានសេរីចឹងនៅក្នុងហ្នឹងហើយចំពេលរដូវក្តៅចេះទៀតសបោមនុស្សមកលេងមែនតើពេលល្ងាចលិចឡើងហើយនិយាយពីថាខ្យល់អាកាសវិញនឹងស្រស់ស្រាយហ្មងពេលបានដើរមកនឹងម្ដងម្ដងរបៀបថាមានទឹកមានស្មៅមានខ្យល់បរិសុទ្ធមកចឹងហើយអាក្នុងបឹងហ្នឹងក៏មានដើមឈូកមានអីចឹងណាពេលដែលខែត្រជាក់ងាប់អស់ហើយឥឡូវវាទៅលាស់មកវិញហើយមានផ្លូវគេដើរមានអីចឹងគេរៀបចំមកវាស្អាតវាតំណងមែនតើនៅកន្លែងហ្នឹងពេលល្ងាចអត់សូវស្អាតទេចាំតែពេលយប់ទៅមានភ្លើងមានអីដាក់មកវាតំណងមែនតើមកនៅក្នុងចឹងហើយពេល stress អីដើរមកនឹងតាមមួយជុំអីមានអារម្មណ៍ស្រស់ស្រាយវិញមកហើយនេះជាបណ្ណាល័យដែលវានៅចំនឹងកណ្ដាលគេហ្នឹងមកបណ្ណាល័យហ្នឹងក៏យើងចូលអានសៀវភៅអីបានសេរីដូចគ្នាដែរគេអត់គិតលុយទេនៅក្នុងហ្នឹងក៏មានសៀវភៅច្រើនដែរនៅនឹងគេតាំងសៀវភៅមានតែកន្លែងអង្គុយយើងអង្គុយអានអង្គុយអីចឹងអង្គុយលេងបែបអានឲ្យយើងមានគ្នាមានអីមកអង្គុយជុំគ្នាចឹងក៏បានដែរចឹងហើយអ្នកមករៀននៅហ្នឹងបើតនេះតនេះអត់ដឹងធ្វើអីអាចមកអង្គុយអានសៀវភៅអង្គុយអីលេងនៅហ្នឹងបានតែយើងមកអានសៀវភៅនៅហ្នឹងឯងយើងចង់មកអង្គុយរៀនអង្គុយអីនៅហ្នឹងក៏បានដែរព្រោះមានកន្លែងអង្គុយមានអីចឹងឲ្យយើងមកអង្គុយបានហើយនៅក្នុងហ្នឹងគេរៀបចំឡើងស្អាតមកតាំងពីកន្លែងអង្គុយតាំងពីកន្លែងដាក់សៀវភៅអីនិយាយទៅមានរបៀបរៀបរយមកហើយខ្ញុំនេះបានតែដើរថតទេអត់បានអានសៀវភៅអត់បានអីទេគ្រាន់តែដើរថតអីក៏ដើរចេញមកវិញចឹងហើយនេះនៅចំពីក្រោយបណ្ណាល័យហ្នឹងហ្មងនិយាយទៅវានៅចំក្រាបឹងហ្នឹងហ្មងបណ្ណាល័យហើយពេលល្ងាចល្ងាចចឹងក៏សបោមានមនុស្សគេមកអង្គុយលេងនៅក្រោយហ្នឹងដែរនិយាយទៅជនជាតិកូរ៉េភាគច្រើនគឺគេចូលចិត្តដើរលេងនៅខែរដូវក្តៅចឹងបើតែថាមានរមណីយដ្ឋានរបៀបដូចសួនមានអីចឹងគឺសបោមនុស្សហ្មងហើយមិនត្រឹមតែមានអ្នកដើរលេងអីទេមានតែអ្នកហាត់ប្រាណមានអីចឹងគេចូលចិត្តរបៀបតាមសួនតាមអីចឹងហើយបើចំថ្ងៃសៅរ៍អាទិត្យទៀតរត់តែមនុស្សច្រើនតែខ្ញុំថតនេះអត់ចំថ្ងៃសៅរ៍អាទិត្យទេបើចំសៅរ៍អាទិត្យអាហ្នឹងមនុស្សមកឡើងច្រើនហ្មងហើយនិយាយទៅគេរៀបចំមកឡើងស្អាតហ្មងមានភ្លើងមានអីគេដាំឈូកដាំអីនៅក្នុងហ្នឹងចឹងហើយនេះខ្ញុំឆ្លងមកមកខាងទៀតនិយាយទៅមានអាស្ពាននៅផ្លូវដើរហ្នឹងអាហ្នឹងយើងឆ្លងមកមកខាងទៀតចឹងកន្លែងហ្នឹងក៏សួនដែរហើយនៅមកខាងនេះសបោមានកន្លែងអង្គុយលេងច្រើនជាងខាងនោះនិយាយទៅល្ងាចលេងឡើងអីបានដើរមកហ្នឹងអីអបសុកអីអាចដើរមកលេងនៅហ្នឹងបាននិយាយទៅសបោមនុស្សសបោអីចឹងណាយើងមើលគេមើលឯងទៅហើយយើងអង្គុយលេងអង្គុយអីទៅមានកន្លែងយើងអង្គុយមានអីចឹងបើអញ្ចឹងយើងទិញអីមកយើងអង្គុយញ៉ាំជុំគ្នានៅហ្នឹងក៏បានដែរក៏គេអត់ថាអីដែរគេឲ្យយើងអង្គុយញ៉ាំបានគ្រាន់តែថាយើងពេលញ៉ាំហើយយើងរៀបចំសម្រាមរៀបចំឲ្យយើងបានស្អាតចឹងណាកុំឲ្យយើងចោលប្រេះផ្ដាស់ញ៉ៃញ៉ៃចឹងអាហ្នឹងមិនគេមកថាឲ្យយើងឥឡូវមេចាប់ផ្ដើមមកងឹតប្រើប្រើឲ្យភ្លើងក៏វាចាប់ផ្ដើមភ្លឺដែរវាចាប់ផ្ដើមស្អាតតិចតិចហ្នឹងទស្សនភាពពេលយប់ជីទៅពេលល្ងាចចឹងវាស្អាតមួយបែបចឹងណាហើយដល់ពេលយប់ឡើងចឹងវាមានភ្លើងមានអីទៅវាស្អាតមួយបែបទៀតចឹងហ្នឹងវាមួយបែបម្នាក់ម្យ៉ាងម្នាក់ចឹងតែបើសម្រាប់ខ្ញុំពេលយប់វាស្អាតជាងដោយសារវាមានភ្លើងមានអីចឹងយើងមើលពីចង្ងាយមកវាតំណងហ្មងគួរចង់ដើរលេងហ្មងពេលយប់ឡើងហើយបើនិយាយពីខ្យល់អាកាសវិញឡើងស្រស់ស្រាយហ្មងអាហ្នឹងវារបៀបថាធម្មជាតិមកហ្មងហើយមេឃក៏ចាប់ផ្ដើមងឹតអីវាមានភ្លើងមានអីខ្ញុំក៏ដើរទៅវិញដើរទៅថតអាកន្លែងដែរវាមានភ្លើងអាពេលខ្ញុំមកហ្នឹងវាអត់ទាន់មានទេដោយសារមេឃអត់ទាន់ងឹតខ្លាំងខ្ញុំដើរទៅវិញហ្នឹងអត់ដើរអាកាត់ដែលផ្លូវដែលខ្ញុំមកទេដើរទៅអាផ្លូវមកជាហៀងទៀតនេះខាងនេះវិញតែកុំឃើញប៉ុណ្ណឹងកុំថាទូចធំដែរហ្នឹងតែខ្ញុំអត់បានដើរទៅមកជាហៀងខាងនោះទៀតដោយសារវាធំពេកចឹងដើរហត់ដែរចឹងហើយក៏ដើរកាត់ផ្លូវដែលត្រូវមកលេចយើងដេកវិញចឹងដើរមកត្រង់មកខាងនេះវិញហើយភាគច្រើនអ្នកដែលមកលេងក្នុងហ្នឹងមានជាសិស្សដែលនៅក្នុងហ្នឹងទាំងអស់ទេមានទាំងអ្នកមកពីក្រៅមកពីអីដែរចឹងហើយភាគច្រើនហ្មងតែអ្នកមកពីក្រៅច្រើនជាងអ្នកនៅក្នុងហ្នឹងហើយមានទាំងចាស់មានទាំងក្មេងអីចឹងតែគេតនេសៅរ៍អាទិត្យចុងសប្តាហ៍គឺគេដើរលេងដើរលេងតាមសួនដើរហាត់ប្រាណដើរអីចឹងហើយខ្ញុំតែល្ងាចលេងឡើងអបសុកខ្ញុំដើរមកនឹងដែរដើរមកមើលគេមើលឯងចឹងឲ្យវាស្រស់ស្រាយកុំឲ្យវានៅតែបន្ទប់វាអបសុកពេកចឹងវា stress ពួកអីវាអត់មាននៅណាឆ្ងាយប៉ុណ្ណឹងវានៅក្រោយកន្លែងខ្ញុំនឹងហ្មងនឹងដើរតែមួយផ្លែតមកដល់ហ្មងហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយទៀត bye bye.